សម្រាប់ថ្ងៃនេះដែរខ្ញុំបាទនៅមកអធិប្បាយរៀបរាប់អំពីទនីសច្ចៈសច្ចੰដែលលោកចេញមកប្រាប់ហេតុការណ៍មុននៃរឿងរ៉ាវអាសន្នដែលត្រូវមកដល់នៅក្នុងឆ្នាំនេះជាបន្តទៅយើងបានដឹងហើយថាសង្គមពិភពលោកនិងសប្តាហ៍ថ្ងៃនេះកំពុងកើតហេតុគ្រោះភ័យចលាចលនិងរឿងរ៉ាវផ្សេងកើតឡើងធ្វើទុកបុកម្នេញដល់សពសត្វលោកទាំងឡាយទាំងពួងហើយក៏ត្រូវមានហេតុចម្រូងចម្រាសកើតឡើងមិនចេះចប់មិនចេះហើយតាមប្រទេសតំបន់នីមួយៗរហូតមកដល់ទឹកដីនៃមហានគររបស់យើងក៏ត្រូវទទួលរងរឿងហេតុមហន្តរាយផ្សេងដែលកើតឡើងទៅតាមលំដាប់នៃទំនាយកាលដែលត្រូវមកដល់ដូច្នេះនៅក្នុងហេតុនេះទំនាយនៃសច្ចៈសច្ចੰដែលត្រូវចេញមកប្រាប់ហេតុការណ៍ដល់មនុស្សនោះក៏លោកនឹងយើងចេញជាបណ្ដាទៅតាមទីភូមិស្រុកតំបន់អ្នកមានឧបនិស្ស័យអ្នកខ្លះអាចជួបនឹងទេវតាអង្គយានឬសច្ចៈសច្ចੰដោយរូបស្រស់អ្នកខ្លះទៀតក៏មិនអាចជួបបានត្រឹមតែឮសំឡេងឬអ្នកខ្លះទៀតបានចូលទៅក្នុងនិមិត្តសុបិនព្រោះដោយសារអង្គយានខ្លះជាសច្ចៈសច្ចੰក៏លោកជាញាណថែរក្សាការពារក្នុងទឹកដីមហានគរខ្មែរតាមទិសតំបន់នីមួយៗមកប្រាប់ដល់កូនចៅអ្នកមាននិស្ស័យទាំងឡាយដែលកំពុងលងលក់នៅក្នុងលោកីលងលក់នៅក្នុងភាពសប្បាយជាមនុស្សភ្លេចគិតថានឹងមានភ្លើងឆេះរៀលដើរចូលទៅក្នុងផ្ទះរបស់ខ្លួនឯងមិនទាន់ដឹងថាខ្លួនឯងត្រូវវិច្ចបង្វិចត្រូវស្ពាយអ្វីខ្លះចេញពីក្នុងផ្ទះដើម្បីជាទ្រព្យជាប់ខ្លួនទៅក្នុងថ្ងៃខាងមុខបន្តព្រោះថាគ្រួនដល់រធានជំងឺរាតត្បាតសពកាលមហន្តរាយផ្សេងនឹងកើតឡើងដើម្បីជំរះក្តីជំរះកម្មដល់មនុស្សសពសត្វទាំងអស់ដូច្នេះសច្ចៈសច្ចੰដែលលោកមានបារមីពិតដែលលោកជាអ្នករក្សាសិល10មានទាំងរូបសបកក្តីជាញាណអង្គក្តីនោះក៏ត្រូវចេញមកតាមការវេលារបស់លោកដើម្បីប្រាប់ដល់កូនចៅអ្នកមានជាដំណើរឲ្យបានដឹងមុនក៏មានដូច្នេះហើយក្នុងហេតុនេះត្រូវបងប្អូនមានការប្រុងប្រយ័ត្នហើយក៏ត្រូវពិចារណាអំពីរឿងហេតុដែលកើតឡើងព្រោះមានពពួកអសលមាដែលជាញាណអាក្រក់ពពួកតាំងខ្លួនបញ្ជ្រាបចិត្តមនុស្សធ្វើឲ្យមនុស្សវង្វេងវង្វាន់ផន់ផាំងស្មារតីតាំងខ្លួនជាតួអង្គនេះជាតួអង្គនោះជាច្រើនក្នុងការវេលានេះព្រោះនេះជាទំនាយរហូតដល់អ្នកមានបុណ្យព្រះអង្គព្រះសក្យមេត្រីលោកយាងមកទើបសពសត្វទាំងឡាយទាំងពួងបានស្ងប់សុខនិងបង្ហាញមុខមាត់ពិតរបស់ពពួកអសលសម្បកមនុស្សដែលតាំងខ្លួនដែលមានតែប្រហោងក្នុងនោះការបន្លែបន្លំបំភាន់ពិតដូចមិនពិតមិនពិតដូចពិតនៅតែបន្តកើតឡើងដូច្នេះមានតែឲ្យកូនចៅប្រឹងប្រែងសមាធិភាវនាដើម្បីស្វែងរកញាណរបស់ខ្លួនឯងពិតពិចារណាដោយឧបនិស្ស័យដើម្បីដឹងរឿងហេតុមិនឲ្យពពួកញាណអាក្រក់ឬពពួកកូនមាមកបន្លំបោកប្រេះគៀងកោធ្វើជាបរិវារបញ្ចូលចិត្តទៅតាមអំណាចលោភៈទោសៈរបស់ពួកគេនោះទេបែបនេះហើយកូនព្រះបុត្រព្រះដែលបានដឹងញាណត្រូវមានការរក្សាសិលត្រូវមានការភាវនាឬហោចណាស់មានត្រឹមសិល5ដើម្បីតាំងចិត្តផ្សាយមេត្តាដល់សពសត្វព្រមទាំងបួងសួងឧទ្ទិសឋានដល់សច្ចៈសច្ចੰដែលលោកមានរិទ្ធឲ្យការពារជួយបិទបាំងបិទព្រោះយើងជាវិស័យមនុស្សលោកធម្មតាពុំមានរិទ្ធពុំមានអភិញ្ញាអំណាចចិត្តដែលខ្លាំងក្លាដូចពួកលោកនោះទេអាចបញ្ជាបងគ្រោះភ័យគ្រោះទុក្ខសោកដែលនឹងកើតភ័យនៅក្នុងឋានមនុស្សនោះដូច្នេះត្រូវពងពោរលោកដែលមានញាណព្រះបារមីអភិញ្ញាខ្លាំងមានរិទ្ធអាចជួយដល់កូនចៅប្រុសស័ក្តិអ្នកមានឧបនិស្ស័យចាប់ពីឆ្នាំនេះតទៅការសន្សំបារមីរបស់សច្ចៈសច្ចੰតាមព្រៃភ្នំកំបាំងបាត់ដែលហេតុចង់ជួយតម្រែតម្រង់ដល់កូនចៅសពសត្វលោកទាំងឡាយទាំងពួងដែលមានឧបនិស្ស័យពិតនៅក្នុងការវេលាជាខាងមុខជាប្រកបជាពិសេសនៅក្នុងការទំនាយនេះតទៅដែលអស់អ្នកមានឧបនិស្ស័យមួយចំនួនធំនឹងអាចមើលឃើញញាណស្រស់ឬអាចជួបប្រទះនឹងសច្ចៈសច្ចੰនៅក្នុងទីព្រៃកំបាំងបាត់ឬលោកចេញមកបង្ហាញខ្លួនឲ្យមនុស្សបានដឹងដើម្បីប្រាប់ហេតុដល់មនុស្សឲ្យបានត្រៀមមុនឬប្រស្នាបង្កប់អត្តន័យឲ្យកូនចៅប្រុសស្រីមានការគិតពិចារណាដូនតាខ្មែរជាពូជពងដែលមានបារមីជាអ្នកមានយានអង្គរក្សាសិលបរិសុទ្ធមានការភាវនាសម្បូរទៅដោយទឹកដីមានសច្ចៈសច្ចੰបារមីទេវតារក្សាការពារគ្រប់ទិសដូច្នេះហើយដូនតាខ្មែរគឺជឿជាក់ច្បាស់ណាស់ថាសច្ចៈសច្ចੰដែលមានបារមីគឺលោកមិនទាន់អស់ជីវិតនោះទេលោកកំពុងតែសំងំភាវនាដើម្បីរក្សាសិលសាងនូវគុណធម៌ជាន់ខ្ពស់សម្រាប់នៅក្នុងផ្លូវញាណដើម្បីចេញជួយប្រស័ត្វនៅក្នុងថ្ងៃណាមួយព្រោះដោយសេចក្តីបរិសុទ្ធរបស់លោកក្នុងការអាណិតអាសូរមេត្តាសពសត្វទាំងឡាយទាំងពួងមិនចង់ឲ្យកូនចៅពូជពងនគរពូជពងនាគពូជពងអ្នកមកពីឋានវង្វេងវង្វាន់ស្មារតីដូច្នេះប្រោះតាមឧបនិស្ស័យចេញជួយបំភ្លឺទៅតាមហេតុនិមិត្តគ្រប់ប្រការដែលអាចធ្វើទៅបានវេលាដល់ហើយកូនចៅអើយកុំនៅកន្តើយត្រូវប្រឹងសិក្សា
រៀនធម៌ភាវនារៀនផ្សាយមេត្តាក្នុងពេញលោកកានឹងបានសុខសាន្តបើចង់មានភ័ព្វតនព្រះសិអាត្រូវខំពិចារណានាមរូបការលុបត្រូវខំតាំងចិត្តឲ្យបានមុះមុតត្រូវតែពន្លត់ភ្លើងលោភៈទោសៈមោហៈសេចចាំងបាំងបត់លោកចេញពីព្រៃប្រទះសពថ្ងៃនរណានឹងជួបជួនកាលមិនស្គាល់មិនទាន់មានភ័ព្វអ្នកខ្លាំងបានជួបនឹងបានសរចាអ្នកមាននិស្ស័យនឹងបានប្រសាទកូនចៅសត្វថ្វាន់ជាប់ចំពាក់ក្នុងវត្តដាក់សត្វលោកទាំងមូលមានកម្មដ៏ក្រាស់ទុកនេះធំណាស់ទុកក្នុងវិល3សត្វលោកដែលឆ្លងភពត្រៃសច្ចៈសច្ចៈមានបារមីចេញជួយប្រោះបង្ហាញផ្លូវនោះនឹងបានតន់ព្រះវេលាចូលគេងកុំឲ្យទំនេរភាវនានឹងគេពុទ្ធោអរហង្គប្រះខ្លួនដេកទៅមានធម៌កំបាំងព្រះពុទ្ធចាំងចែងលើក្បាលសេរសាទុកនេះទុកធំមកដល់នឹងឆាប់កូនចៅប្រញាប់ខំប្រឹងសិក្សារក្សាសិលភាវនាហើយមានធម៌អាទើបជាតិខេមរៈលោកបានចម្រើនញាណអង្គបារមីសពទិសលោកកំពុងតែភាវនាលាក់ប្រាណលំអានចាំសាសនាអ្នកមានបារមីខំប្រឹងបដិបត្តិធម៌នៅតាមទីព្រៃភ្នំទៅតាមឧបនិស្ស័យដែលត្រូវនឹងអធិស្ស្រ័យនីមួយៗរបស់លោកហើយដោយមានការបង្ហាញបំភ្លឺពីអ្នកមានញាណបារមីសច្ចៈសច្ចៈទាំងនោះឯងទៅតាមហេតុបច្ច័យសន្សំបារមីមកពេញគ្រប់ក្នុងជាតិនេះអ្នកទាំងអស់នោះក៏អាចចេញចំពោះសពសត្វកូនចៅទាំងឡាយពុំទាន់បំពេញបារមីគ្រប់នៅប្រឹងបន្តកសាងផលទាននិងធ្វើការសមាធិបំពេញផ្លូវចិត្តឲ្យមានសេចក្តីស្ងប់សុខគឺការអប់រំកុំឲ្យមាននៅសេចក្តីលោភៈទោសៈមោហៈក្រាស់ខ្លាំងកុំឲ្យពពុះអសលមាចូលបញ្ជ្រាបចិត្តបានដូច្នេះយើងជាកូនចៅត្រូវខិតខំរងចាំដោយសេចក្តីពិចារណាហើយយកធម៌អាដាក់នៅក្នុងខ្លួនជាប្រកបព្រោះនៅពេលវេលាចុងក្រោយមានតែគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកដែលយើងអាចបៀមជាប់នៅក្នុងខ្លួនបៀមជាប់នៅក្នុងសន្តានស្រែកហៅឲ្យភាវនាបានដើម្បីឆ្លងទុក្ខភ័យសន្សំឧបនិស្ស័យពីពេលនេះទៅដោយសេចក្តីល្អលះចិត្តអាក្រក់ចេះជួយគ្នាទៅវិញទៅមកបង្ហាញបំភ្លឺបកស្រាយនិងដាស់តឿនសតិស្មារតីជាញាតិដែលមានឧបនិស្ស័យជាមួយនឹងយើងឲ្យលោកបានបដិបត្តិធម៌បានដឹងពីការវេលាទំនេរដែលត្រូវនឹងកើតនៅក្នុងពេលវេលាឆាប់នេះព្រោះម្នាក់សិតតែជាប់គាំងនៅក្នុងអវិជ្ជាជាគំនរទុកជាគំនរសំខាបិទបាំងដែលមើលមិនឃើញអំពីរឿងរ៉ាវនិងសេចក្តីទុកដ៏ធំធេងក្នុងវត្តដាក់ជាបន្តដែលកើតឡើងពលមានទុក12កងទុកតាមផ្លូវកាយផ្លូវចិត្តទុកព្រោះសេចក្តីប្រត់ប្រែនារីទុកព្រោះការបាត់បង់ជាដើមតែជាទុកសោកស្ដាយទុកវេទនាក្រៃលែងក្នុងចិត្តក្នុងគំនិតมันអាចដោះភ័យបានដូច្នេះត្រូវមានបញ្ញាក្នុងការភាវនាពិចារណាឲ្យឃើញនៅហេតុសពប្រការទើបចិត្តបានស្រាក់ស្រានមានសមាធិអាចអន្តងបួងសួងផ្សាយមេត្តាដល់នូវសេចក្តីស្ងប់សុខដល់សពសត្វទាំងឡាយនិងញាតិរបស់យើងឲ្យភ្ញាក់រលឹកក្នុងបុណ្យកុសលអ្នកដែលកំពុងធ្វើអាក្រក់ប្រព្រឹត្តអាក្រក់ឲ្យបានភ្ញាក់ខ្លួនអ្នកដែលកំពុងធ្វើល្អបំពេញល្អហើយនោះក៏ខិតខំបំពេញអំពើល្អសាងសន្សំសេចក្តីល្អនោះបន្តទៅមុខទៀតកុសលជាភ័ព្វជាប់ទ្របនឹងប្រាណខិតខំឲ្យបានសាងទាំងយប់ទាំងថ្ងៃទំនាយចុងក្រោយព្រះសអាមេត្រីពេលថ្ងៃកសាងពេលយប់ភាវនាទឹកដីភ្លើងខ្យល់អំពុលក្រៃលែងរែងយកសម្អាតមនុស្សសត្វលោកាទាំងក្នុងភព3អំពុលកាយាសកលចក្រវាលមិនលើកលែងឡើយនេះជាទោសកម្មរបស់ធម្មជាតិដែលមកដាក់ទោសតនកម្មមនុស្សសាងល្អបានល្អសាងទុកបានទុកខាសាងពាវរានឹងជាប់ក្នុងភពនេះកម្មវត្តដាក់សង្សារជាប់ដោយអាត្មាធ្វើកម្មកិលេសពួកជ្រៅរណ្ដៅជ្រៅពូនជាកិលេសនេះហើយកម្មថ្មេះតេះដៀលព្រះសាសនាបើយល់ថាល្អត្រូវយកបន្ទុកសាងល្អទៅមុខកុំនាំការប្រមាថដូនតាខ្លួនឯងទេវតានេះឆ្លាតអ្នកខំសង្វាតរក្សាសិលទានធម៌ប្រចាំភពដែលទុកសម្រាប់កូនចៅភាវនាជាធម៌ដូនតាខ្មែរដែលបានបន្សល់ទុកគឺពុទ្ធោអរហង្គព្រមទាំងការគោរពនឹកគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃគុណរតនៈទាំង3និងមានគុណមេត្តាបិតាជាដើមដែលអាចជួយរំដោះគ្រោះភ័យឲ្យយើងបាត់ភ័យអាសន្នពីវិនិស្សកម្មអន្តរាយទាំងឡាយទាំងពួងបានបើយើងមានការប្រណិប័តគោរពរក្សាសិលបានត្រឹមត្រូវនោះគ្រោះភ័យកើតឡើងគ្រប់សពហេតុមុនអ្នកមានបុណ្យនឹងព្រះនាមគ្រប់លក្ខយើងចេញមកដូច្នេះទំនីការនីមួយៗត្រូវចូលដល់អំពុលចាប់ពីឆ្នាំ2024តទៅរហូតដល់ឆ្នាំជាបន្តបន្ទាប់ក៏កើតឡើងមិនដាច់ស្រាក់ស្រានទំនីការត្រូវប្រាប់ហេតុត្រូវដឹងមុនចំពោះអ្នកមានឧបនិស្ស័យមានអ្នកមានការជឿអ្នកមានសេចក្តីគោរពតែប៉ុណ្ណោះចំពោះអ្នកប្រមាថមិនជឿពុំមានថ្ងៃបានដឹងបានយល់បានឃើញអំពីអភូតថេររឿងរ៉ាវអ្វីៗនោះទេ
គឺមានតែភាពអវិជ្ជាងងឹតងងុលនៅជាប់អំពូលនៅក្នុងភព3នេះការចាស់ឈឺស្លាប់វល់ចោះមិនដាច់នេះហើយជាកលេសវត្តដាក់កម្មវត្តដាក់អវិជ្ជាជាបច្ច័យតណ្ហាជាហេតុនាំឲ្យមិនអាចជួយស្រោចស្រង់បានគឺត្រូវពឹងលើកម្មទង្វើរបស់ខ្លួនឯងសេចក្តីភ្ញាក់រលឹករបស់ខ្លួនឯងឬនិស្ស័យដែលខ្លួនឯងទៅរួចផុតនេះដែរខ្ញុំបាននឹងមកអធិប្បាយរៀបរាប់អំពីរឿងរ៉ាវពាក់ព័ន្ធជាមួយនឹងថាតើមនុស្សប្រភេទណាដែលនឹងត្រូវបានសង្គ្រោះមនុស្សប្រភេទណាដែលនឹងត្រូវរែងសម្អាតនៅក្នុងការលាគ្រោះទំនាយនៃសង្គ្រាមពិភពលោកនិងមហន្តរាយគ្រោះភ័យនៅក្នុងទីឋានរបស់មនុស្សដែលជាទំនាយដែលខ្ញុំបានលើកឡើងនៅក្នុងវីដេអូទី1ពាក់ព័ន្ធនឹងខ្មែរនៅមួយមលុបពោសាសដតីនៅតែមួយជោគកំពឹសឬមួយទូកថ្នោតហើយបងប្អូនទាំងអស់គ្នាពិតជាចង់ដឹងថាតើបងប្អូននៅក្នុងចំណោមមនុស្សប្រភេទណាហើយមនុស្សមានប្រមាណប្រភេទធំបាននិយាយពីមនុស្សមានពីរប្រភេទគឺមនុស្សល្អនិងមនុស្សអាក្រក់មនុស្សល្អព្រះសម្មាសម្ពុទ្ធសម្ដែងមកមានពីរប្រភេទគឺមនុស្សទេវតាមនុស្សចិត្តជាទេវតាមនុស្សស័ក្តិមនុស្សសោមនុស្សចិត្តជាមនុស្សចំណែកឯមនុស្សអាក្រក់មាន3យ៉ាងមនុស្សសពេតតោមនុស្សចិត្តជាប្រែតមនុស្សនេរយិកោមនុស្សចិត្តជានរកមនុស្សដេរឆានណោគឺជាមនុស្សដែលមានចិត្តជាដេរឆានការរែងសម្អាតជោគមនុស្សជាទង្វើកម្មជារឿងរ៉ាវដែលមនុស្សត្រូវជួបដោយសារតែកម្មរបស់ខ្លួនឯងបានប្រព្រឹត្តព្រមទាំងការវិវត្តប្រែប្រួលរបស់ភពផែនដីដែលមិនអាចនឹងជៀសផុតបានចូលបងប្អូនចាំជាក់ថាទំនាយខ្មែរនៅមួយមលុបពោសាសដតីនៅមួយទូកថ្នោតបានចូលមកដល់ហើយកំពុងតែកើតនៅក្នុងសប្តាហ៍ថ្ងៃនេះដូច្នេះត្រូវនាំគ្នាគិតពិចារណាស្វែងយល់សិក្សាគ្រប់ជ្រុងជ្រោយមានហេតុមានផលដើម្បីបានត្រៀមខ្លួនត្រៀមចិត្តត្រៀមគំនិតរក្សាកាយរបស់ខ្លួនឯងរក្សាគំនិតរបស់ខ្លួនឯងឲ្យប្រព្រឹត្តនៅក្នុងសេចក្តីល្អនិងទទួលបានការសង្គ្រោះរួចផុតនៅសេចក្តីទុក្ខអន្តរាយទាំងឡាយទាំងពួងដែលនឹងមកដល់គួរបញ្ជាក់ដែរថាការរែងសម្អាតយកមនុស្សទូទាំងសកលលោកទូទាំងផែនដីកំពុងនឹងរែងយ៉ាងសន្តិសន្ធាប់ដូចជាផ្គរលាន់យ៉ាងកក្រៅទាំងយប់ទាំងថ្ងៃអស់មនុស្សក្នុងលោកទាំងសាសដតីមិនអាចរួចផុតមានការភ័យភិតស្ទើរគ្រប់គ្នាទាំងអស់ព្រោះผมដឹងថាអន្តរាយនេះនឹងកើតឡើងដល់ពេលណាហើយនឹងរីករាលដាលឬកើតខ្លាំងយ៉ាងណាបន្តទៅទៀតព្រោះថាបើក្នុងបច្ចុប្បន្ននេះផែនដីកំពុងប្រែប្រួលចិត្តមនុស្សទាំងឡាយកំពុងតែប្រែប្រួលឈានទៅរកការកាប់សម្លាប់សេចក្តីវិនិច្ឆ័យអន្តរាយធ្វើទុកបុកម្នេញចំពោះគ្នានឹងគ្នាពលគឺសន្តិភាពនៅក្នុងផ្លូវចិត្តម្នាក់ត្រូវបានធ្លាក់ចុះហើយសន្តិភាពពិភពលោកក៏ត្រូវបានប្រែប្រួលដែលដល់ចំណុចយ៉ាងក្តៅគគុកម្នាក់ពុំទាន់ដឹងអាត្មាថាខ្លួនឯងនឹងទៅខ្លាចជាអ្វីនឹងត្រូវជួបរឿងអ្វីនៅក្នុងពេលខាងមុខគ្មាននរណាម្នាក់ដឹងថាខ្លួនឯងនឹងត្រូវស្លាប់ពេលណាស្លាប់ដោយសារអ្វីស្លាប់នៅទីណាស្លាប់ដោយហេតុប្រការណាមួយត្រូវគេសម្លាប់ស្លាប់ដោយសារជំងឺរាតត្បាតផ្សេងជំងឺចាស់ជរាគ្រោះធម្មជាតិការប្រឡាយលោកសង្គ្រាមឬភ្លើងដែលឆេះមកអំពីអន្តរាយនៃផែនដីឬខ្លះទៀតសម្រាប់ខ្លួនឯងក៏មានព្រោះដោយសារហេតុបច្ច័យកម្មចាស់ដល់ព្រមទើបនាំឲ្យគិតបែបនេះគឺជារឿងរ៉ាវដែលកើតឡើងនៅក្នុងកញ្ច្រែងនៃការរែងសម្អាតយកមនុស្សគ្រប់ធនស្រទាប់វណ្ណៈមានការជ្រុំច្បល់ខ្វល់ចិត្តចង់ដឹងហេតុផលថាតើកើតមកពីអ្វីតែរឿងរ៉ាវដែលកំពុងកើតបច្ចុប្បន្ននេះសុទ្ធតែជាការព្យាករណ៍ឬទំនាយការដែលត្រូវនឹងជួបមានដែរទេឬជាកម្មរបស់មនុស្សដែលបានសាងប្រព្រឹត្តខ្លួនឯងមិនអាចនឹងជៀសផុតឬយ៉ាងណាបើមនុស្សទាំងឡាយពុំទាន់ដឹងហេតុហើយក៏ពុំទាន់ជឿដូចគ្នាដែរព្រោះមិនបានពិចារណាគិតអំពីកម្មទង្វើរបស់ខ្លួនឯងនិងកម្មដតីទៀតដែលខ្លួនឯងបានសាងយល់ថាក្នុងលោកនេះគ្មានការប្រែប្រួលយល់ថារឿងរ៉ាវក្នុងលោកនេះកើតឡើងដោយចៃដន្យប៉ុន្តែការពិតនោះមិនមែនទេគឺកើតឡើងដោយសារអំណាចកម្មរបស់សត្វលោកដែលបានប្រព្រឹត្តរួមគ្នាក្នុងផែនដីនេះហើយជាភាពមិនទៀងប្រែប្រួលបានដល់អនិច្ចំជាសច្ចធម៌នៃសត្វលោកក្នុងផែនដីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងទុកឲ្យមនុស្សមានការពិចារណាគ្រប់គ្នាទាំងអស់កុំឲ្យធ្វើប្រហែសមនុស្សត្រូវតែជួបដោយជាមិនផុតមានការកើតមានការរលត់មានការស្លាប់មានការចម្រើនមានការវិនាសផែនដីនេះក៏មិនអាចតាំងនៅបានយូរមិនថាមនុស្សដែលមានវណ្ណៈខ្ពស់ទាបកណ្ដាលអ្នកមានអ្នកក្រអ្នកល្អអ្នកអាក្រក់អ្នកខ្ពស់អ្នកទាបអ្នកខ្មៅអ្នកសក៏ត្រូវលុះលង់នៅក្នុងអំណាចនៃសេចក្តីស្លាប់ដូចតែគ្នាក្នុងពេលវេលាណាមួយហើយចុងក្រោយនៃជីវិតនោះគឺគ្មាននរណាម្នាក់នឹងអាចយកអ្វីបានពីលោកនេះតតែសោះគ្រប់យ៉ាងដែលមនុស្សខំប្រឹងសាងប្រវត្តិកម្មទាំងល្អទាំងអាក្រក់ឬអ្នកខ្លះសាងបាបដើម្បីផលប្រយោជន៍ទ្រព្យសម្បត្តិក្រៅខ្លួនឬទ្រព្យនៅក្នុងលោកីនេះពុំអាចយកទៅតាមបានសូម្បីតែបន្តិចសូម្បីតែខ្លួនឯងសម្បករូបកាយរបស់ខ្លួនឯងនេះក៏ទៅរលាយសូន្យនៅក្នុងភពផែនដីនេះដូចជាអង្កត់អូសរោគប្រយោជន៍គ្មាន
មិនតែប៉ុណ្ណោះអ្វីដែលអាចយកទៅបាននោះគឺមានតែបននឹងបាបជាកម្មដែលខ្លួនធ្លាប់បានប្រព្រឹត្តធ្លាប់បានសាងនៅក្នុងលោកនេះឬការ